សូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍ប្រិមិត្តមកដឹងពីប្រវត្តិនៃការកកើតឡើងនៃរបាំអប្សរាបាទដែលគុនខ្មែរមួយចំនួនមិនសូវបានដឹងច្បាស់នៅឡើយទេបាទដូច្នេះហើយសូមគោរពអញ្ជើញប្រិមិត្តមកតាមដាននៅប្រវត្តិនេះដោយតទៅប្រជាពលរដ្ឋខ្មែរភាគច្រើនបានស្គាល់ពីរបាំអប្សរាហើយចាត់ទុកថា ជាសម្បត្តិបេតិកភណ្ឌរបស់ជាតិមួយដែលមានតម្លៃមិនអាចកាត់ថ្លៃបានជាមួយគ្នានេះក៏មានមនុស្សភាគច្រើនដែរដែលមិនបានដឹងពីប្រវត្តិនៃការកកើតឡើងនៃរបាំជាតិមួយនេះឡើយទេរបាំអប្សរានេះត្រូវបានរួមលើកទី1នៅឋានសមុទ្រទឹកដោះហៅថារបាំទឹកអម្រឹតពេលរេរាំពពួកទេពអប្សរាតែងតែកាន់ការបានជាតិជនិត ដែលតំណាងឲ្យទេវលោកសុភមង្គលនិងភាពរុងរឿងរបស់សត្តនិករគ្រប់ឋានរបាំអប្សរាគឺជារបាំមួយដែលស្ថិតនៅក្នុងរបាំព្រះរាជទ្រព្យមានឈ្មោះល្បីល្បាញនិងបានលើកតម្កើងកិត្តិយសវប្បធម៌អរិយធម៌ប្រទេសជាតិធ្វើឲ្យពិភពលោកទទួលស្គាល់ខ្មែររបាំនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ 1960 ដោយស្នាព្រះហស្តព្រះបាទព្រះមហាក្សត្រីយ៉ានីស៊ីសវត្តកុសុមៈនារីរតន៍ហើយម្ចាស់ស្ត្រីបុប្ផាទេវីជាទូឯកអប្សរាទី1របាំនេះបានឧបត្ថម្ភឡើងក្នុងឱកាសដែលព្រះមហាក្សត្រីយាងមកធ្វើទស្សនកិច្ចនៅសាលាបឋមសិក្សាសុធារសនីយកាដែលបានរៀបចំពិធីសិល្បៈកុមារបានកាត់ក្រដាស ធ្វើជាមកុដដូចគ្នានិងមកុដអប្សរាឆ្លាក់ជាប់នឹងប្រាសាទអង្គរវត្តបេះបិតគ្រប់ការតុបតែងកាយមកុដអប្សរានិងក្បាច់រាំគឺសុទ្ធតែចម្លងតាមគំរូអប្សរានៅតាមជញ្ជាំងប្រាសាទអង្គរវត្តទាំងអស់បាទហឡូលោកលានកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាប្រវត្តិត្រួសត្រាសនៃរបាំអប្សរា ដែលកូនខ្មែរមួយចំនួនគឺមិនទាន់បានដឹងពីប្រវត្តិវាច្បាស់នៅឡើយទេបាទតាមរយៈការអាននៅរបស់ខ្ញុំនេះសង្ឃឹមថាកូនខ្មែរយើងនឹងបានដឹងកាន់តែច្បាស់ពីប្រវត្តិនៃរបាំអប្សរារបស់ខ្មែរយើងបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា